ចាគឺពមមានចុងក្រោយយើងនេះគឺថ្លើមធំខ្លាំងមែនតើចានហេ៊ាះនបយាទពកីណាចាឆេកថ្លើមធំចនោាះបាទគឺយកសត្វខ្ទីងចាយកមកធ្វើម្ហូបចម្អិនម្ហូបតែម្ដងហើយត្រូវបានអូស៊ីណូរិយចូលទៅចាប់ដល់ចក្រានបាយតែម្ដងយេចាថ្លើមហធើយំមែនបាទនេះគឺនៅឯខេត្តមណ្ឌលគិរីនោះចាគឺក្រមមន្ត្រីអូស៊ីណូរិយដែនជំរកសត្វព្រៃភ្នំស្រួចសហការជាមួយកម្លាំងប៉ុស្តិ៍នគរបាលរដ្ឋត្បាល់ចាឃុំមេម៉ងចាបានចុះឃាត់ខ្លួនជនសង្ស័យពាក់ព័ន្ធករណីបាញ់សត្វព្រៃគឺសត្វខ្ទីងគឺប្រាប់ថ្ងៃទី14ខែចាកាលពីម្សិលមិញកំពុងចម្អិនសាច់ខ្ទីងធ្វើជាម្ហូបប៉ុន្តែពេលកំឡុងចុះទៅដល់បានរត់ចាច់ជើងគ្នាអស់លេងតែម្ដងនៅកំឡុងឃាត់ខ្លួនបានតែម្នាក់គត់ចាសសេចក្តីរាយការណ៍បន្តថាជនសង្ស័យម្នាក់ដែលត្រូវបានឃាត់ខ្លួនមានឈ្មោះថាចាប់ហាងជាជនភ្នំជាឪពុកក្មេកជនដែលបាញ់ចាសម្លាប់សត្វខ្ទីងដោយឡែកម្នាក់ទៀតមិនទាន់ស្គាល់ឈ្មោះតែជាកូនប្រសារបស់ជនខាងលើកំពុងធ្វើការដកវត្ថុតាងមានអាវុធអាការស្វ័យបត់មួយមួយដើមនិងគ្រាប់ចំនួន9គ្រាប់ទី2គឺសាច់សត្វខ្ទីងស្រស់ចំនួនអូដល់ទៅ30គីឡូឯណោះចាគឺច្រើនមែនទែននិងសាច់ខ្ទីងចំអិនគឺមួយឆ្នាំនិងទី4គឺអាវុធកែច្នៃកំភ្លើងខ្យល់ពីរដើមបច្ចុប្បន្នមន្ត្រីជំនាញកំពុងសាកសួរជនសង្ស័យដើម្បីកសាងសំណុំរឿងចាត់ការទៅតាមនីតិវិធីនិងក៏កំពុងតាមស្វែងរកបាក់ពួកបន្តគុំបញ្ជាក់ថាសត្វខ្ទីងជាសត្វព្រៃមួយដ៏កម្រមានសឹងតែផុតពូជអស់ទៅហើយបើជាត្រូវក្រុមព្រានព្រៃទាំងនេះបាញ់សម្លាប់ដោយគ្មានការសោកស្ដាយតរតែសោះចាគឺច្រើនមែនទែនរហូតដល់30គីឡូហើយណាចានៅសត្វខ្ទីងនៅឯខាងខេត្តមណ្ឌលគិរីអញ្ចឹងគឺឃើញថាមានការចុះទៅដល់ទីតាំងផ្ទាល់តែម្ដងហើយនេះខ្ញុំសរសើរដែរជាមួយនឹងអាជ្ញាធរមានសមត្ថកិច្ចគឺលឿនចា30គីឡូហើយគាត់ចុះទៅដល់ចាប់បានមានច្រើនគ្នាប៉ុន្តែចាប់បានតែម្នាក់ទេចាឥឡូវកំពុងតែសាកសួរបន្តស៊ើបមើលបាក់ពួកមើលអីហើយក៏មានវិធីនៃការទៅតាមផ្លូវច្បាប់បន្តទៅទៀតទាក់ទងនឹងករណីគឺបាញ់សត្វខ្ទីងធ្វើម្ហូបនេះរហូតដល់30គីឡូចាបាទអរគុណស្ទីវីពិតជាថ្លើមធំមែនបាទយើងដឹងហើយថាសត្វព្រៃជាប្រភេទសត្វកម្រគឺជាសត្វពពួកមួយចំនួននោះគឺជិតផុតពូជហើយសត្វព្រៃមួយចំនួនទៀតនោះផុតពូជរួចទៅហើយដោយសារអីដោយសារការបំផ្លាញរបស់មនុស្សហើយដឹងហើយថាការសម្លាប់សត្វព្រៃការប្រមាញ់បរបាញ់សត្វព្រៃនេះគឺខុសច្បាប់អញ្ចឹងបងប្អូនប្រជាពលរដ្ឋយើងដែលរស់នៅតំបន់ព្រៃភ្នំលោកដឹងហើយលោកបានទទួលនឹងការអប់រំសព្វផ្សាយពីមន្ត្រីបរិស្ថានពីអង្គការសង្គមស៊ីវិលផ្សេងៗជាពិសេសគឺអង្គការអភិរក្សសត្វដែលលោកចុះទៅបញ្យលណែនាំថាឲ្យជួយអភិរក្សគ្នាជួយថែរក្សាគ្នាមិនមែនអស់លោកប្រជាពលរដ្ឋដែលរស់នៅនឹងទីនោះបាទទៅសម្លាប់គ្នាដាក់អន្ទាក់គ្នាណាអញ្ចឹងបានន័យថាលោកបំផ្លាញនៅសត្វព្រៃរបស់ខ្លួនដែលជាធនធានធម្មជាតិដ៏មានតម្លៃមិនអាចកាត់ថ្លៃបានទេយើងខ្សោះខ្សោយណាស់ទៅហើយមិនត្រឹមតែធនធានធម្មជាតិសត្វព្រៃទេព្រៃឈើបាទនិងពពួកសត្វដែលកម្រកម្រសត្វស្លាបបក្សាបក្សីអីផ្សេងៗទៀតសុធាវីចាគឺរលីងហិនហោចអញ្ចឹងហើយបាននៅតាមហារដ្ឋានមួយចំនួនបាទអាហារដ្ឋានមួយចំនួននឹងទៀតសោតមានរហូតដល់នៅទីរាជធានីភ្នំពេញតែលក់សត្វព្រៃបាទជាអាហារសម្រាប់ភ្ញៀវអញ្ចឹងมันអាចអត់អោនឲ្យបានទេសមត្ថកិច្ចជំនាញទាំងអស់បាទត្រូវតែស៊ើបអង្កេតហើយចាប់ឲ្យបានថាកែអាហារដ្ឋានផ្សេងៗដែលមានលក់សត្វព្រៃហ្នឹងអញ្ចឹងឃើញថាកម្លាំងសមត្ថកិច្ចនៅខេត្តមណ្ឌលគិរីរតនគិរីជាដើមនេះគឺថាចុះចាប់តាមផ្សារតែម្ដងគឺចាប់បានរាប់សិប100គីឡូសត្វព្រៃបាទមានតាំងខ្ទីងណាមានតាំងពីទន្សោងឆ្លុះបាទប្រើសជាដើមនេះហើយគឺជាការបំផ្លិចបំផ្លាញធនធានធម្មជាតិរបស់ខ្លួនឯងដោយខ្លួនឯងគ្មានណាគេមកបំផ្លាញចោទថាចិនឬយួននៅអាមេរិកកាំងណាបារាំងឯណាមកបំផ្លាញរបស់យើងគឺយើងខ្លួនយើងបំផ្លាញខ្លួនយើងអញ្ចឹងកុំឲ្យរួចខ្លួនឲ្យសោះដាក់ទោសឲ្យយួនតិចបាត់លើមឹកនេះបាទទៅឆ្នៃកំភ្លើងចៃអន្ទាក់ឃើញណាបាទកំភ្លើងខ្យល់ហើយអន្ទាក់ឯណាទៅដោតតាក់សាត់ដោយស្ទាវីទៅតែផ្សាយថាយើងសប្បាយរីករាយរំភើបណាស់ដែលយើងបានឃើញសត្វទន្សោងរាប់សិបក្បាលនៅលើភ្នំកពយបាទខេត្តកំពង់ស្ពឺបាទនៅកំពង់ស្ពឺស្រាប់តែផ្សាយបានមួយថ្ងៃស្អែកឡើងគឺអន្តិតមួយនោះទៅតាក់សត្វទន្សោងនឹងបានឡើងយ៉ាស់ជើងគ្នាសមត្ថកិច្ចទៅចាប់បាទបានយកមកដាក់ទោសទណ្ឌដាក់ឲ្យខ្លាំងបន្តិច
bẩm plan mấy cô bẩm plan mấy à vậy để kia hang khoát ở vậy để kia phải đấy tục chết quân đầm lay rồi bỏ chết ba mình khoát tê sạt xây để lục từ hộp từ xí nữa sạt ngon sạt tia sạt sọc của cục và anh chắc nơi không đâu cứ tha ca bật nó bật lòng mơ chỉ bị xe cứ được bỏ bom ôn và chia bỏ rót đầy luôn nơi mua là khá nông thêm đâu ba ăn ấy thắng bây đây là hai đại dương tây bắc mạnh sắp bây giờ mà thôi chị à ha bom ôn ở dưới bị chụp bắp từ lúa sau mai đi hai bom ôn từ dưới kia tới cả áp hệ rẻ bom ôn ai chuyển châm sắt sọc đang bay thôi chị à ha chuẩn nuốt đại sắt bay ban ba sắt chuột sắt muôn sắt tia cô của bay lại nặng lại ba chân sắt bay kia áp hệ rẻ hai xong từ tôi hai từ tôi chia xong mệt ta chui thẻ ra hai mình tâm tây bắc mạnh thôi chị à ha thế lũ ở chumun đắc mau tăng kỳ lô tăng kỳ lô ba lũ tạm xa đấy pure này là ông tam tổ là tam trang play lụa tiết bất chợt tham thông hơi và chun là hốt đó mà đó hà than nữa thì công phun bình và là hốt đó miền mình tây á nè mình tây đi cá nè ai đom đom dần này để hiên và lấy ấy nữa chả liết từ rum chậm này bẩm phai nhé bẩm phai ta mà để cho từ hà nó còn mong sắt play để mà đòn bà còn mong sắt play si để mà đòn bà này hơi đại luôn dương mình đăng luôn dương thả dương bẩm phai luôn ấy nhé bà luôn chưa mình tây bà cua tại vô bị bắt từng luộc bài từ chỉ cho hàng rồi chăng anh cầm mong sạch prey bà đi hai cứ chỉ cầm phong mũi thun thun à hai bỏ sân bà nhà thờ đằng bà sốt chất với thiên ca ở mệt bà bắt ở ban là hà ra than được biết đi cả lụt đô trả ra cho trái trái bà sạch prey đi cứ từ ham khoát đặc hạt tại mà đó bà